សង្ខេបប្រវត្តិនិងស្នាដៃឯកឧត្តមម៉ៅអាយុធអ្នកដឹកនាំរឿងល្បីភាពយន្តរឿងនេសាទក្រពើនិងលោកព្រះស្ដេចកនរូបកាយបានឃ្លាតចាកលោកទៅពិតតែស្នាដៃស្ថិតនៅជាអមតៈត្រយងសូមសង្ខេបជីវប្រវត្តិនិងរំលឹកស្នាដៃភាពយន្តដែលជាសមិទ្ធផលដឹកនាំរបស់ឯកឧត្តមម៉ៅអាយុធរដ្ឋលេខាធិការក្រសួងព័ត៌មានជូនដល់លោកអ្នកស្ដាប់ នឹងទស្សនាដូចតទៅឯកឧត្តមអាយុធកើតនៅថ្ងៃទី8ខែកក្ដាឆ្នាំ1944នៅភូមិអូលេងឃុំព្រៃកំដែងស្រុកស្រីសន្ធរខេត្តកំពង់ចាមមានឪពុកឈ្មោះម៉ែនធឿងនិងម្ដាយឈ្មោះតៃសិងអាយុខ្ទង់10ទៅ11ឆ្នាំលោកត្រូវបានកវីនិពន្ធល្បីឈ្មោះលោកពៅស៊ីផូដែលត្រូវជាឪពុកមីនាំមករស់នៅទីក្រុងភ្នំពេញជាមួយពេលកំពុងសិក្សានៅក្នុងវិទ្យាល័យព្រះស៊ីសុវត្ថិលោកបានចាប់ផ្ដើមចាប់អារម្មណ៍លើការសរសេរនិងតែងនិពន្ធ ចាប់តាំងពីឆ្នាំ1965ដល់ឆ្នាំ1966ឆ្នាំ1965លោកបានហ្វឹកហាត់សរសេរសេណារីយ៉ូភាពយន្តនៅឆ្នាំ1966លោកជាមន្ត្រីនៃក្រសួងឃោសនាការមាននាយកក្រុមការផ្សាយនៃទូរទស្សន៍រដ្ឋខ្មែរ TVOK ឆ្នាំ1976លោកត្រូវបានរដ្ឋាភិបាលសេនាប្រមុខលន់នុលចាត់បញ្ជូនទៅធ្វើកម្មសិក្សានៅប្រទេសបារាំងរយៈពេល9ខែលើមុខជំនាញទូរទស្សន៍ឆ្នាំ1975លោកបានក្លាយជាអគ្គនាយកទូរទស្សន៍ជាតិក្នុងសម័យសាធារណរដ្ឋខ្មែរ ឆ្នាំ1976លោកបានក្លាយជាអគ្គនាយកទូរទស្សន៍ជាតិក្នុងសម័យសាធារណរដ្ឋខ្មែរឆ្នាំ1976នៅក្នុងក្រសួងវប្បធម៌និងព័ត៌មានលោកមានតួនាទីជាអនុប្រធាននាយកដ្ឋានភាពយន្តរហូតដល់ឆ្នាំ1994នៅក្នុងក្រសួងវប្បធម៌និងព័ត៌មានលោកមានតួនាទីជាអនុប្រធាននាយកដ្ឋានភាពយន្តរហូតដល់ឆ្នាំ1996កើតសពីរដ្ឋាភិបាលបានផ្ដល់តួនាទីជាអគ្គនាយករងវិទ្យុនិងទូរទស្សន៍ជាតិកម្ពុជាដល់រុកលោកពីឆ្នាំក្រោយមកពលនៅឆ្នាំ1996លោក
ទួលជាតិកម្ពុជាក្រៅអំពីជាអ្នកផលិតភាពយន្តសរសេរសេណារីយ៉ូភាពយន្តនិងដឹកនាំភាពយន្តឯកឧត្តមក៏ជាអ្នកនិពន្ធកំណាព្យនិងចម្រៀងជាច្រើនបទក្នុងសម័យសង្គមរាស្ត្រនិយមនិងសម័យសាធារណរដ្ឋផងដែរដូចជាបទកំណែនស្នេហ៍និងបទវិបដិសារីសម្ផស្សភួងជាដើមយន្តដែលឯកឧត្តមបានផលិតមានឆ្នាំ1973ផលិតរឿងបាត់ភ្នែកហៃទ្រូងឆ្នាំ1989រឿងចិត្តចងចាំឆ្នាំ1990រឿងចុងស្រលឆ្នាំ1991រឿងឆ្អឹងអណ្ដែតនិងរឿងក្លិនដែររសាយឆ្នាំ1992រឿងអណ្ដាតដុសឆ្អឹងជើងមេឃដាច់ស្រយាលនិងរឿងសំដីចុងក្រោយឆ្នាំ2003រឿងនេសាទក្រពើគឺជារឿងរបស់ផលិតកម្មហងមាសរឿងនេះមានភាពល្បីល្បាញអំឡុងឆ្នាំ2003-2004ចូលរួមសម្ដែងដោយតារាល្បីៗជាច្រើនរូបដូចជាតារាចម្រៀងលោកព្រាបសុវត្ថិអ្នកស្រីសឹមសូលីកាលោកញ៉ាំសកុនថុលនិងនាយប្រេះជាដើមភាពយន្តនៃសាក្រពើនេះដែរទទួលបានពានមាសជាប់ចំណាត់ថ្នាក់លេខ1ក្នុងមហោស្រពវីដេអូជាតិលើកទី2ឆ្នាំ2005លោកព្រះស្ដេចកនភាពយន្តបែបប្រវត្តិសាស្ត្រប្រចាំឆ្នាំ2017ចំណាយពេលស្រាវជ្រាវនិងផលិតដល់ទៅ2ឆ្នាំនឹងថវិកា1លានដុល្លារដោយទូរទស្សន៍ PNN ដែលចូលរួមសម្ដែងដោយលោកទេពរិន្ទារ៉ូអ្នកនាងសិនកកដាលោករស់សុផាន់អ្នកនាងឈុំវត្តីលោកហេងប៊ុនលៀបអ្នកស្រីឌីសាវ៉េតនិងត្រង់ស៊ីសុវត្ថិសេរីវុឌ្ឍស្នាដៃបែបប្រវត្តិសាស្ត្រមានការនិយមគាំទ្រយ៉ាងខ្លាំងដោយដាក់បញ្ចាំងកាលពីឆ្នាំ2017មានអ្នកចូលទស្សនាភ្លុកទឹកភ្លុកដី